គោលនយោបាយសេដ្ឋកិច្ចការសម្របសម្រួលគោលនយោបាយសេដ្ឋកិច្ចមានន័យថាការរៀបចំគោលនយោបាយនានាដែលពាក់ព័ន្ធនឹងបញ្ហាម៉ាក្រូសេដ្ឋកិច្ចឲ្យមានលក្ខណៈសមស្របតាមដំណើរការអភិវឌ្ឍជាក់ស្ដែងនៃសេដ្ឋកិច្ចរបស់ប្រទេសមួយគោលនយោបាយសេដ្ឋកិច្ចសម្របសម្រួលលើគោលនយោបាយសារពើពន្ធគោលនយោបាយរូបិយវត្ថុនិងគោលនយោបាយពាក់ព័ន្ធផ្សេងៗទៀតដែលមានទំនាក់ទំនងនឹងម៉ាក្រូសេដ្ឋកិច្ចជាតិនិងអន្តរជាតិគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចជាទូទៅគោលបំណងសំខាន់ៗនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចមានដូចតទៅកាត់បន្ថយភាពគ្មានការងារធ្វើឲ្យនៅកម្រិតទាបបំផុតគឺនៅត្រឹមអត្រានៃកម្មភាពធម្មជាតិរក្សាអតិផរណាឲ្យនៅនឹងឬក្រោម2ខ្ទង់ក្រោម 10% កាត់បន្ថយអតុល្យភាពជញ្ជីងទូទាត់ឲ្យនៅទាបបំផុតឬសម្រេចឲ្យបានជញ្ជីងទូទាត់មួយដែលមានលំនឹងប្រកបដោយចីរភាពគ្រប់គ្រងអត្រាប្តូរប្រាក់បរទេសឲ្យមានលក្ខណៈតាមទីផ្សារសេរីកាត់បន្ថយការអន្តរាគមន៍របស់រដ្ឋឲ្យនៅតិចបំផុតក្នុងការបែងចែកធនធាននិងជំរុញឲ្យថ្លៃទំនិញនិងសេវាផ្សេងៗកំណត់ដោយទីផ្សារកាត់បន្ថយភាពក្រីក្រនិងធានាឲ្យមានសមធម៌ក្នុងការបែងចែកប្រាក់ចំណូលសម្រាប់ឲ្យបានកំណើនសេដ្ឋកិច្ចខ្ពស់និងប្រកបដោយចីរភាពជាទូទៅគោលបំណងជាអតិភិបនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចគឺធានាឲ្យមានកំណើនសេដ្ឋកិច្ចភាពរុងរឿងប្រកបដោយចីរភាពនិងឲ្យមានការងារធ្វើពេញលេញគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចក្នុងបណ្ដាប្រទេសជឿនលឿននានាគឺធានាឲ្យមានកំណើនសេដ្ឋកិច្ចដោយផ្អែកលើដំណើរការផលិតកម្មមានភាពមានការងារធ្វើពេញលេញនិងធ្វើឲ្យអត្រាអតិផរណាស្ថិតក្នុងកម្រិតទាបចំណែកឯគោលបំណងនៃគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចនៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍវិញមានការកំណត់ទៅតាមបញ្ហាជាអតិភាពជាច្រើនរួមមានកំណែទម្រង់ប្រព័ន្ធសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ថាប័នច្បាប់តុលាការនិងកំណែទម្រង់ផ្នែករដ្ឋបាលសាធារណៈជាដើមប្រទេសកំពុងអភិវឌ្ឍដំណោះស្រាយបញ្ហាសេដ្ឋកិច្ចគឺជាអតិភាពគឺធ្វើយ៉ាងណារក្សាអតិផរណាឲ្យនៅកម្រិតទាបនិងជំរុញឲ្យមានកំណើនសេដ្ឋកិច្ចឆាប់រហ័សជាអតិភាពចម្បងក្នុងសហរដ្ឋអាមេរិកគេអនុញ្ញាតឲ្យទីផ្សារពលកម្មមានការកែតម្រូវដោយយោងតាមតម្រូវការនៃការផ្គត់ផ្គង់សេរីដើម្បីឲ្យនីតិកម្មភាពមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងកំណើនឬការថយចុះនៃសេដ្ឋកិច្ចប៉ុន្តែនៅបណ្ដាប្រទេសអឺរ៉ុបអ្នកសេដ្ឋកិច្ចមានកង្វល់ខ្លាំងក្នុងការរក្សាកម្រិតខ្ពស់នៃប្រាក់បៀវត្សរ៍ដែលជាលទ្ធផលធ្វើឲ្យនីតិកម្មភាពមានកម្រិតខ្ពស់នៅសហរដ្ឋអាមេរិកនៅប្រទេសចិនមានកំណើនសេដ្ឋកិច្ចដែលមិនធ្លាប់មានពីមុនមកពោលគឺលើសពី 10% ក្នុងរយៈពេលមួយទសវត្សរ៍ឥឡូវនេះគេភ័យខ្លាចក្រែងមានវិបត្តិសេដ្ឋកិច្ចដែលនាំឲ្យមានអតិផរណាឧទាហរណ៍គោលនយោបាយដែលជំរុញឲ្យមានកំណើនសេដ្ឋកិច្ចរមែងត្រូវគេចោទថាមានផលមិនល្អទៅលើការបែងចែកប្រាក់ចំណូលប្រសិទ្ធភាពនៃការសម្របសម្រួលគោលនយោបាយសេដ្ឋកិច្ចដើម្បីសម្រេចគោលបំណងនៃការសម្របសម្រួលគោលនយោបាយសេដ្ឋកិច្ចរដ្ឋត្រូវប្រើប្រាស់ឧបករណ៍គោលនយោបាយសារពើពន្ធរូបិយវត្ថុពាណិជ្ជកម្មក្រៅប្រទេសនិងគោលនយោបាយប្រាក់ចំណូលជាដើមដែលសម្រេចបាននៅការសម្របសម្រួលរួចហើយប៉ុន្តែក្នុងការប្រើប្រាស់ឧបករណ៍ខាងលើរដ្ឋអាចជួបបញ្ហាជាច្រើនដែលអាចបណ្ដាលឲ្យការអនុវត្តគោលនយោបាយនោះមិនទទួលបានជោគជ័យដែលបណ្ដាលមកពីកត្តាមួយចំនួនដូចខាងក្រោម1. កង្វះប្រសិទ្ធភាពក្នុងការអនុវត្តច្បាប់និងរចនាសម្ព័ន្ធសេដ្ឋកិច្ចមិនសូវមានការអភិវឌ្ឍ 2. ប្រព័ន្ធផ្ដល់ព័ត៌មានមិនទាន់សម័យឬការផ្ដល់ព័ត៌មានមិនទាន់ហេតុការណ៍ 3. យឺតយ៉ាវក្នុងការសម្រេចចិត្តខុសឬអនុវត្តគោលនយោបាយ 4. កង្វះប្រសិទ្ធភាពក្នុងការប្រតិបត្តិការការងាររបស់រដ្ឋបាលសាធារណៈ 5. អំពើកិច្ចពន្ធនិងចរាចរណ៍ទំនិញខុសច្បាប់6. អំណាចភាពថវិការដ្ឋដែលបណ្ដាលឲ្យមានការសហការនៅការប្រមូលពន្ធមិនតាមគោលការណ៍កំណត់7. អនាធិបតេយ្យក្នុងសកម្មភាពសេដ្ឋកិច្ច
ចំពោះប្រទេសកំពុងអភិវឌ្ឍពុំមានលក្ខណៈសេដ្ឋកិច្ចដែលអាចអនុវត្តគោលនយោបាយឲ្យមានប្រសិទ្ធភាពទេ។ឧទាហរណ៍កង្វះទីផ្សារហិរញ្ញវត្ថុកង្វះទុននៃធនាគារកណ្ដាលដែលធ្វើឲ្យការអនុវត្តគោលនយោបាយរូបិយវត្ថុមិនមានប្រសិទ្ធភាព។ផលប៉ះពាល់នៃកង្វះការអនុវត្តគោលនយោបាយសេដ្ឋកិច្ចកង្វះការអនុវត្តគោលនយោបាយសេដ្ឋកិច្ចមានផលប៉ះពាល់យ៉ាងខ្លាំងចំពោះសុខុមាលភាពសង្គមផលប៉ះពាល់ទាំងនោះមានដូចជាអាជីវកម្មបំពានច្បាប់និងរំលោភក្រមសីលធម៌របស់សេដ្ឋកិច្ចការបំពុលបរិយាកាសទឹកប្រើប្រាស់ដែលបង្កកាកសំណល់មានជាតិវិសុទ្ធកម្មនាំឲ្យមានជំងឺផ្សេងផ្សេងរីលដាលពេញសហគមន៍កង្វះប្រសិទ្ធភាពនៃរដ្ឋបាលសាធារណៈគ្រោះធម្មជាតិមានភាពរាំងស្ងួតទឹកជំនន់ខ្យល់ព្យុះជាដើមការប្រើប្រាស់ពលកម្មកុមារធ្ងន់ធ្ងរក្នុងផលិតកម្មប៉ុន្តែទោះជាយ៉ាងណាក៏ដោយការដោះស្រាយបញ្ហានិងផលប៉ះពាល់ទាំងឡាយគឺជាបន្ទុករបស់រដ្ឋាភិបាលការសម្របសម្រួលនិងអន្តរាគមន៍របស់រដ្ឋាភិបាលចូលក្នុងបញ្ហាសេដ្ឋកិច្ចចាំបាច់ត្រូវមានដើម្បីការពារឲ្យមានដើម្បីការពារមិនឲ្យមានវិបត្តិអតិផរណាភាពគ្មានការងារធ្វើទំនិញឡើងថ្លៃខុសពីធម្មតាជាដើមឧទាហរណ៍កាលពីថ្ងៃទី7ខែឧសភាឆ្នាំ2009ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងតំណាងប្រទេសដៃគូអភិវឌ្ឍន៍និងក្រសួងស្ថាប័នពាក់ព័ន្ធនានានៃព្រះរាជាណាចក្រកម្ពុជាបានបើកកិច្ចប្រជុំមួយដើម្បីធ្វើការពិនិត្យវាយតម្លៃស្ថានភាពប្រមូលថវិការយៈពេល3ខែនៃដើមឆ្នាំ2009និងលើកទិសដៅបន្តការសម្របសម្រួលគោលនយោបាយសេដ្ឋកិច្ចមានគោលបំណងធានាកំណើនសេដ្ឋកិច្ចជាតិប្រកបដោយនិរន្តរភាពដើម្បីសម្រេចនូវគោលបំណងនេះរដ្ឋត្រូវមានយុទ្ធសាស្ត្រចំពោះការងារសារពើពន្ធរូបិយវត្ថុពាណិជ្ជកម្មក្រៅប្រទេសនិងការប្រើប្រាស់ប្រាក់ចំណូលឲ្យមានប្រសិទ្ធភាព